ម៉ូលីកាមានរឿងដល់ថ្នាក់នេះគឹមលីសាបានស្នើពាក្យលោកទឹកចិត្តក៏ស្រាប់តែមានការទម្លាយថាលុយខ្ញុំជាង100,000ដុល្លារដែរបងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងម៉ូលីកាលែងមួយក្បាច់នេះនារីនារីជច្រើនដែលមានករណីចង់លែងលបែងតុងទីនគឺលងខ្លួនយ៉ាងខ្លាំងរហូតដល់ថ្នាក់មានករណីបាត់បង់លុយរាប់ម៉ឺនដុល្លាររហូតមកទល់នឹងពេលបច្ចុប្បន្នដែលម៉ូលីកាជពាក់កូនតុងទីនរាប់លានដុល្លារតែម្ដងម៉ូលីកា ដែលត្រូវបានគឺឃើញមួយរយៈចុងក្រោយនេះគឺកំពុងតែជួបបញ្ហាជាបន្តបន្តបញ្ហាកូនតុងទីនមិនឲ្យនាងនឹងមិនចេញសងនាងហើយទ្របសម្បត្តិនាងនៅដដែលมันមានការលក់ដើម្បីសងកូនតុងទីនណាមួយនៅឡើយទេរហូតមកទល់នឹងពេលបច្ចុប្បន្ននេះគឺត្រូវបានម្ចាស់លុយក៏ដូចជាកូនតុងទីនមួយចំនួនចាប់ផ្ដើមប្តឹងនាងទៅកាន់តុលាការដើម្បីអនុវត្តទៅតាមនីតិវិធីនេះច្បាប់ ដោយសារតែករណីងនាងមិនព្រមចាញ់សងជាពិសេសទ្រពសម្បត្តិនៅដដែលមិនព្រមលក់យកទៅសងគេ។ដែលករណីនេះផងដែរត្រូវបានគេសង្ស័យថាទំនងប្រហែលជាមូលលិកាឡើងក្បាច់ពិសេសគឺក្បាច់ចូលពុនទនីគាចេញមកវិញរុយខ្លួនជាដាប់ដូច្នោះកម្ពុជាប្រិយមិត្តរបស់យើងរងចាំជួយសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត។ ប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជាបានជ្រាបព�ពួនជាមួយនឹងកម្លាំងកងរិយអាវុធហត្ថនេរីចិត្តនីភ្នំពេញបានចោះទៅធ្វើការខွាត់ខ្លួនអ្នកនាងអឿនមូលីកាកាលពីវេលាម៉ោង15:25នាទីថ្ងៃទី14ខែធ្នូឆ្នាំ2022តាមនៃការបញ្ជាឲ្យចូលខ្លួនរបស់ឯកឧត្តមចិញ្ងខ្មៅព្រិរិយអញ្ញាអមសាលាដំបងនេរីចិត្តនីភ្នំពេញតាមរយៈលេខ563អយគ ចុះនៅក្នុងថ្ងៃទី12ខែធ្នូឆ្នាំ2022ពាក់ព័ន្ធជាមួយនឹងករណីមិនបំពេញតាមកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានប្រព្រឹត្តនៅរាជធានីភ្នំពេញនៅពេលកន្លងមកក្រោយពេលដែលគាត់ខ្លួនអ្នកនាងអឿនមូលីកាគឺត្រូវបានមន្ត្រីកងរាជអាវុធថាននៃរាជធានីភ្នំពេញបញ្ជូនទៅកាន់សាលាដំបងនៃរាជធានីភ្នំពេញកាលពីរសៀលថ្ងៃទី16ខែធ្នូឆ្នាំ2022នេះហើយនៅលើកថ្ងៃទី10 8ខែធ្នូឆ្នាំ2022គឺលោកស្រីតិតដាលីនចៅក្រមស៊ើបសួរសាឡនដមងរាជធានីភ្នំពេញបានសម្ដែងនៃការខំឃ្លួនអ្នកនាងអឿនមូលីកាដាក់ពនធានាគីជាបណ្ដអាសនក្រមកាយចោរប្រកានពិបត្តិបំពេញលឺទំនុកចាត់និងបំពេញកតាបកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានពលគឺចាញ់មូលៈប្រទិន្នបានអត់សាច់ប្រាក់ដែលហៅថាសាច់អុយប្រមាណជា 36,500ដុល្លារអាមេរិកយើងងាកមកមើលតារាសម្ដែងគឺកញ្ញាគឹមលីសាក្រោយពេលដែលដឹងរឿងនេះនាងក៏បានបង្ហោះរូបថតនាងអឿនមូលីកានឹងកូនស្រីនៅក្នុងថ្ងៃទី21ខែធ្នូឆ្នាំ2022ហើយពលពាក្យថារយលៀនអត្តន័យសិលធម៌មនុស្សនៅក្នុងនាមជាខ្មែរដូចគ្នាផងបើឃើញគ្នាមានຕົកត្រឹមតែប្រាပြាកលោកទឹកចិត្តម្ញអ្នកបន្តិចខ្ញុំជឿថាមិនធ្ងន់ធ្ងរទេ ការដែលនិយាយបែបនេះមិនមែនខ្ញុំគ្រប់ត្រឬក៏គ្រប់ត្រអ្នកធ្វើខុសទេតែអ្នកដែលធ្លាប់ដើរដល់ចំណុច0ទើបយល់អារម្មណ៍មួយនេះគឺត្រូវការបំផុសគឺពាក្យលើកទឹកចិត្តពីគ្រួសារឬក៏មនុស្សជុំវិញខ្លួនអាណត្តិខ្មែងណាអត់ដឹងខ្យល់អីទេរឿងមានហេតុមានផលនិងមានបំណុលមានម្ចាស់ហើយម្នាក់ម្នាក់នឹងក៏មិនមែនជាទេវតាគឺរៀនរួចដោយក្តីខ្សកនិងកុំប្រមាថនិង តិតិញ្ញាមិនមែនជារឿងថ្លៃថ្នូរអ្វីទេតាមរយៈសាននេះក៏មានករណីខ្វល់ខ្វាយនិងករណីលើកឡើងខ្វាយគំនិតគ្នាម្ដងគេឃើញជីវិតមើលទៅគឺឃើញតែកំស ਾਇ គេនិងកំយំគេធ្វើតែល្អទៅយកលុយគេទៅហឺហាឲ្យមកធ្វើជាទឹកភ្នែកឆ្ងល់ចុះលុយដែលគាត់យកទៅទៅណាអោ ន <laughs> <Save> <Thanksgiving> ៅក្នុងនោះកញ្ញានៃ Facebook ដែលមានឈ្មោះថា Lab Dada លោកក៏បានលើកឡើងថាគឺត្រូវហើយអូនប៉ុន្តែលុយខ្ញុំនឹងជាង100,000ដុល្លារដែរលុយសតតើបលេងជាង1ខែសោះហើយឥឡូវនេះគឺត្រូវបានត្រូវការលុយបងធនធានគានឹងស្ងលុយកាគេវិញខាងក្រៅទៀតអោះលុយពីខ្លួនហើយចំពាក់គេទៀតអូនយល់មិនាច់វិញ ជាការឆ្លើយតបនៅក្នុង comment នោះអ្នកនាង김리사ក៏បានលើកឡើងថាឥឡូវនេះក៏ទទួលអ្វីដែលគាត់នឹងបានធ្វើហើយតែស្ដាយតែលួយនឹងមិនដឹងថាបានមកវិញឬក៏អត់នោះទេហើយឃើញបែបនេះមកចាំគ្នានៅ Facebook ខាងលើក៏បានតបវិញចំពោះ김리사ថាយំឈឺចាប់រាល់ថ្ងៃមិនដឹងថានិយាយប្រាប់ណានាពីទុកលំបាករបស់យើងគាត់នឹងធ្វើឲ្យជូនដល់គ្រូ ចរអាណេគឺត្រូវរងក្នុងការវេទនាដោយសារតែគាត់ខែលទឹកផ្នែកគេមិនរួចនោះទេពីព្រោះថារាប់លៀនដុល្លារតែម្ដងដូចជានរពលរមៀននេះមានបំណងដើម្បីទៅទូបានដល់ពលរមៀនថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា